បាទបាននិយាយអំពីការប្រើប្រាស់អ៊ីនធឺណិតខ្ញុំចាំបានខ្ញុំចេះប្រើដំបូងជិត20ឆ្នាំមុនប៉ុន្តែមិនចេះប្រើដូចជាព្រោះកាលពីមុនខ្ញុំនៅក្មេងខ្ញុំនៅរៀនហើយចូលចិត្តជាងគេគឺទាត់បាល់មិត្តភក្តិអូទាត់បាល់មួយថ្ងៃវល់ងាយអញ្ចឹងអត់ស្គាល់អីតែអ៊ីនធឺណិតទេប៉ុន្តែថ្ងៃមួយខ្ញុំចាំបានខ្ញុំចូលទៅហាងកាហ្វេដែលមានអ៊ីនធឺណិតមែនអ៊ីនធឺណិតទេណាចូលដំបងហើយមានមិត្តភក្តិទៅហើយសួរហ្នឹងអីគេអ៊ីនធឺណិតហ្នឹងអ៊ីនធឺណិតហ្នឹងអានោះយើងសូចមើលស្អីរបៀបថាមើលមកគឺដឹងទាំងអស់ហើយ Google យើងជួយតាម Google ហ្នឹងសើចតាម Google ហ្នឹងអីគេ Google ហ្នឹងគេសើចមើលរូបភាពយើងចង់ដឹងអីក៏បានដែរហើយខ្ញុំក៏អត់ចេះវាយខ្ញុំចូលទៅឲ្យមិត្តភក្តិខ្ញុំគាត់ថែបឲ្យថែបចូលទៅក្នុងរូបភាពយើងមើលអីយើងថាអូថាអូលុយម៉េះអស់ចាមែនទេតាំងពីហ្នឹងមកខ្ញុំចាប់ផ្ដើមខ្ញុំទៅហាងអ៊ីនធឺណិតចូលទៅខ្លួនឯងប៉ុន្តែមិនម្នាក់ឯងមានគ្នាខ្ញុំ3 4នាក់អញ្ចឹងទៅខ្ញុំឲ្យមិត្តភក្តិរបស់ខ្ញុំហ្នឹងគាត់ជួយវាយឲ្យពេលខ្លះខ្ញុំប្រើអ៊ីនធឺណិតហ្នឹងខ្ញុំគេអីគេហៅ chat room ហើយដូចជា ICU មែន ICU មិនទាន់ ICU ហ្នឹងរបៀប chat room អីអញ្ចឹងរបៀបអញ្ចឹងហើយមួយទៀតខ្ញុំចាំបានខ្ញុំប្រើ hi-fi ហ្នឹងក៏ជាដូចឥឡូវដូច Facebook ឥឡូវអញ្ចឹងហ្នឹង hi-fi ហើយខ្ញុំមាន file របស់ខ្ញុំ profile របស់ខ្ញុំមានរូបថតដល់ខ្ញុំ save ទុកហើយខ្ញុំឲ្យមិត្តភក្តិខ្ញុំ chat អីទៅរហូត friend រហូតមិត្តភក្តិនៅក្រៅប្រទេសហើយជាពិសេស hi-fi ល្អឡើយនេះមួយខ្ញុំមិនថានិយាយអីកាលហ្នឹងយើងនៅយុវវ័យរៀងនេះដែរហ្នឹងអញ្ចឹងឆាតអូរបៀបនារីស្អាតស្អាតមានខ្មែរយើងគាត់លេងខ្មែរយើងនារីស្អាតស្អាតឆាតមែនអូឆ្លើយឆ្លងគ្នាតាំងពីព្រឹករហូតដល់ល្ងាចបន្តទៅផ្ទះពេលខ្លះរហូតបន្តដល់ពាក់កណ្ដាលយប់ពុំមានដែរហ្នឹងហើយអញ្ចឹងអស្ចារ្យខ្ញុំពេញចិត្តការប្រើដំបងរបស់ខ្ញុំតាក់ទងទៅលើការប្រើប្រាស់អ៊ីនធឺណិតកាលពីជិត20ឆ្នាំមុនអូមែនទេរឿង3យ៉ាងដែលជាបំផុសសម្រាប់ជីវិតរបស់ខ្ញុំទី1គឺការធ្វើដំណើរខ្ញុំចូលចិត្តគេងអញ្ចឹងបានថាខ្ញុំគេងយឺតហើយនៅពេលដែលភ្ញាក់ឡើងគឺខ្ញុំចង់ទៅដល់កន្លែងថតភ្លាមភ្លាមតែម្ដងតែមិនអាចទេព្រោះថាស្ទះផ្លូវខ្លាំងអឺបញ្ហាទី2គឺបន្ទប់កៅអៅរបស់នាងខ្ញុំខ្ញុំចង់ទៅដល់ក្នុងបន្ទប់កៅអៅគឺកៅអៅរបស់នាងខ្ញុំគឺនៅលើខ្លួនរបស់នាងខ្ញុំតតែម្ដងដែលមិនចាំបាច់នាងខ្ញុំត្រូវហើឡើងវល់មុខរយៈពេល1ម៉ោងខ្ញុំត្រូវការចំណាយពេលក្នុងបន្ទប់កៅអៅរបស់ខ្ញុំទី3គឺខ្ញុំចង់សម្រក់គីឡូធ្វើម៉េចឲ្យលឿនធ្វើម៉េចឲ្យស្អាតត្រឹមតែ48គីឡូតែខ្ញុំធ្វើអត់បានទេសំណួរនេះមានអ្នកសួរខ្ញុំច្រើនមែនតើច្រើនមែនតើច្រើនមែនតើមកនិយាយទៅការខុសគ្នាភាពខុសគ្នារវាងវាគឺធំធេងមែនតើខ្ញុំអត់ដឹងថាយកទៅប្រៀបគ្នាមកទេព្រោះឯងមួយគឺជាអ្នកតសេកូដដែលយើងនិយាយថា software engineer មួយទៀតគឺជា content creator អ្នកដែលបង្កើត content នៅលើ YouTube ឬក៏ social media យ៉ាងទៅភាពខុសគ្នាទី1បើសិនជាខ្ញុំនិយាយរំលឹកការនៅពេលដែលខ្ញុំធ្វើជា software engineer វិញទី1គឺខ្ញុំនៅថ្ងៃនៅតែមុខ computer ដាក់ computer មកតសេកូដហើយនិយាយទៅមុខចាស់ហ្មងមុខខ្ញុំចាស់ហ្មងកាលហ្នឹងមុខចាស់ហ្មងហើយយើងអត់មាន freedom ក្នុងការបញ្ចេញយោបល់គំនិតភាពឆ្នៃប្រឌិតរបស់យើងឯងឥឡូវខ្ញុំនិយាយពីពេលដែលខ្ញុំមកធ្វើជា YouTuber វិញជា content creator មួយនៅក្នុងស្រុកខ្មែរទី1ខ្ញុំអាចចែករំលែកបទពិសោធន៍ហើយក៏ដូចជាពណ៌មានពិសេសពិសេសដល់អ្នកដែល follow ខ្ញុំទី2គឺខ្ញុំអាច influence ទី2គឺខ្ញុំអាច influence ពួកគាត់បានថាឲ្យគាត់មកធ្វើអំពើល្អនៅក្នុងសង្គមឲ្យហត់តច្រើនទី3ខ្ញុំមានគំនិតលក្ខណៈថាបើសិនខ្ញុំមានគំនិតអីពិសេសខ្ញុំអាចបញ្ចេញវាបានខ្ញុំមាន freedom ក្នុងការបញ្ចេញវាបានទី4 how to say មុខខ្ញុំខ្វែងជាងមុន I look younger yep ហើយសម្រាប់ខ្ញុំ
តំណែងការពីតន្ត្រីខ្ញុំចូលចិត្តមើលអ៊ីនធឺណិតមើលបាល់មើលបដាលហើយដូចជាលេងហ្គេមទូរស័ព្ទផងដែរបើសិនជាអ៊ីនធឺណិតខ្ញុំអត់លឿនគឺខ្ញុំទៅអត់តាន់គេហ្មងងក់មុនគេហ្មងជិះចាំចាំហ្មងហើយគឺអញញ៉ៃហ្មងគឺធ្វើអត់ចេញហ្មងបើសិនអ៊ីនធឺណិតយឺតទៅបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំគឺជាម្នាក់ម្នាក់ដែលចូលចិត្តធ្វើការស្រាវជ្រាវពីមេរៀនរបស់ហ្គីតាបាសក៏ដូចជាចូលចិត្តមើលប្រភេទតន្ត្រីនៅយុរ៉ុបនៅអាស៊ីនិយាយទៅខ្ញុំចូលចិត្តមើលក្រុមតន្ត្រីអញ្ចឹងខ្ញុំដាច់ខាតគឺត្រូវការអ៊ីនធឺណិតមួយដែលល្អប្រសើរនិងលឿនបំផុតអូខេហើយសម្រាប់ខ្ញុំចូលចិត្តសរសេរបទចម្រៀងដូច្នេះហើយគឺខ្ញុំត្រូវការអ៊ីនធឺណិតជាចាំបាច់ដើម្បី check មើលពីអ្នកចម្រៀងជុំវិញពិភពលោកដើម្បីយកមកជាគំនិតយាយតើគឺយកគំនិតល្អល្អពីគាត់ឬក៏តាក់តិចអីពីគាត់ល្អល្អអញ្ចឹងហើយគឺខ្ញុំយ៉ាចាំបាច់ដូចអត្ថន័យដែលខ្ញុំសរសេរនៅក្នុងបទចម្រៀងក្តីសម័យអញ្ចឹងដែរបើសិនជាមានក្តីសម័យសូមបោះបង់អញ្ចឹងហើយត្រូវតែឲ្យលឿនដូចជាអ៊ីនធឺណិតអញ្ចឹងអញ្ញុំជា fan iPhone ខ្ញុំពេញចិត្តការប្រើទូរស័ព្ទ iPhone មួយទៀតអ្វីដែលសំខាន់គឺខ្ញុំ fan ធំបំផុតរបស់ Cell Card បាទជាពិសេសគឺ Cell Card 4G តែម្ដង Cell Card 4G គឺល្អ scroll លឿនដើរបានល្អទាន់ចិត្តទៅណាក៏បានដែរទាំងព្រឹកទាំងយប់គ្រប់ពេលតែម្ដងខ្ញុំ fan Cell Card ចំណែករឿងបីយ៉ាងដែលនេះខ្ញុំធ្វើបានលឿនហើយនេះខ្ញុំសប្បាយចិត្តខ្លាំងនោះទី1គឺការផុសរូបនិងផុសវីដេអូគឺបានភ្លាមភ្លាមតែម្ដងទោះបីជានាងខ្ញុំកំពុងតែថតតាមខាត់ក៏ដោយហើយទី2ព្រោះពេលដែលនាងខ្ញុំ live វីដេអូម្ដងគឺថាមានគេ view ច្រើនខ្លាំងមែនទែនហើយក៏មិនរអាក់រអួលផងដែរទី3នោះមុខរបរជីវកម្ម online របស់នាងខ្ញុំនៅពេលនេះកំពុងតែជោគជ័យខ្លាំងពួកអីខ្ញុំផុសអ៊ីនធឺណិតសើខាត់គឺលឿនខ្លាំងហ្មងឯអូខេ software engineer youtuberI prefer YouTuber. Hey, sell card ជាមួយនឹងប្រព័ន្ធដតៃទៀតខ្ញុំ prefer sell card right. មូលហេតុចង់ដឹងមូលហេតុខ្ញុំប្រើការអ៊ីនធឺណិតលឿនចង់ប្រើអ៊ីនធឺណិតលឿនប្រើ sell card. Sell card. ប្រើ sell card មានខ្ញុំបាទមានប្រពន្ធខ្ញុំបាទមានកូនស្រីធំខ្ញុំមានម្ដាយបង្កើតខ្ញុំឪពុកបង្កើតខ្ញុំមានប្អូនប្រុសបង្កើតហើយប្អូនស្រីពីរអ្នកបង្កើត